ខ្ញុំបាទអនុញ្ញាតលេខាបន្ថែមសម្រាប់ការចូលខ្សាច់នៅក្នុងការឋានរបស់យើងពីសំណាក់បងស្រីជេងបាទសម្រាប់ការពីម្សិលមិញគាត់បានចូលចំនួន 26លានហើយសម្រាប់ថ្ងៃនេះគាត់ចូលបានដល់17លានបាទសម្រាប់ទៅទៅទៀត ដោយបាទដល់ខាងបងស្រីគាត់បញ្ជាក់ថាស្នើសុំ30លានទៀតបាទហើយសម្រាប់ពីព្រឹករហូតដល់គណៈពេលវេលានេះគឺម៉ោង 4:30 នាទីនេះគាត់បានដឹកចេញខ្សាច់ក្នុងការឋានរបស់យើងបានចំនួន18លានបាទនេះជាលានទី18អរគុណសូមបញ្ចប់ត្រឹមនេះ